ូលជាមួយនឹងនាងខ្ញុំម្ដងទៀតចាចង់មានអ្វីបង្ហាញចែកជូនទៅដល់បងបងចាសាជាថ្មីនេះគឺជាដេតនីដេតនីគឺជាអ្នកឯកទេសព្យាបាលបញ្ហាឬដងបាតសម្រាប់បងបងដែលគាត់ជួបនៅបញ្ហាឬដងបាតអីកុំភ្លេចណាជ្រើសរើសយកដេតនីដែលជាអ្នកឯកទេសព្យាបាលឬដងបាតដែលមានគុណភាពកម្រិត ISO ស្តង់ដារតែម្ដងចាគឺល្អប្រមែនតើអត់ដឹងថានិយាយបែបណាគឺវាល្អឬល្អហ្មងសម្រាប់បងបងដែលគាត់កំពុងយកទៅប្រើគាត់ដឹងពីគុណភាពរបស់ដេតនីថាវាល្អប្រកម្រិតណាណាអញ្ចឹងកុំភ្លេចសម្រាប់បងបងដែលគាត់ជួបនៅរោគសញ្ញាឬដងបាតដូចជាតលិមួរបាក់បាត់ជើងមកចិញ្ចៀមធ្វើមានសាច់ដុកពីខាងក្នុងមកអញ្ចឹងអាចប្រើទៅល្អប្រើខ្លាំងណាក្នុងមួយថ្ងៃប្រើបាន2ដងទៅយប់ម្ដងទៅព្រឹកម្ដងណាធ្វើអញ្ចឹងលាបវាជាប្រចាំលាបវាជាប្រចាំវានឹងព្យាបាលបញ្ហានឹងបានប្រហាក់មែនតើចាបងបងប្រើសឹងថាទៅតាមលំហំសាច់ដុកបងបងប្រើសឹងតាមមកដកមកទីបនេះចូលពីទីបអីសឹងតែជា 100% ឯងវាទៅតាមលំហំសាច់ដុកបើសិនជាយើងសាច់ដុកយើងជួយអីគឺលឿនមែនតើมันចូលដល់ទីបទី2ហ្នឹងគឺជាហ្មងអាហ្នឹងអន្តរជាតិគាត់ជឿទៅគ្រគាត់ទទួលបានលទ្ធផលលឿនបែបហ្នឹងចា៎ហើយតកតងជាមួយតម្លៃវិញគឺមកទីបវា $15ចា៎អញ្ចឹងបើសិនជាបងបងកំង3ទីបទទួលបានតម្លៃពិសេសប្រមូលតាមពីខាងក្រុមហ៊ុនគឺ3ទីបនេះគឺតម្លៃពិសេសនៅ$35សេវាកម្មដឹកជញ្ជូនដល់ទាំង25ខែក្រុងដែលអកថ្លៃឯងអញ្ចឹងកុំបងអង្គយូរសម្រាប់បងបងដែលគាត់ជួបបញ្ហាឬដងបាតហ្នឹងកុំភ្លេចណាកំងយកទៅព្យាបាលទៅបើសិនជាបងបងຕົកកាន់តែយូររោគសញ្ញាហ្នឹងកាន់តែរីករាលដាលសាច់ដុះក៏កាន់តែធំឡើងធំឡើងអាការៈក៏កាន់តែបបាក់ទៅបបាក់ទៅអញ្ចឹងគឺវាធ្វើឲ្យយើងបបាក់ក្នុងខ្លួនណាបបាក់នៅពេលដែលបបាក់ក្នុងខ្លួនអារម្មណ៍មូម៉ៅតានតឹងរសោះរសោះយូរទៅហើយប្រាជ្ញាស្មារតីយើងក៏ចាប់ផ្ដើមអន់ថយជាងមុនណាអញ្ចឹងអាការៈទាំងអស់ហ្នឹងបើយើងដឹងហើយឮហើយថាវាជាជំងឺអន់ហ្នឹងបើយើងមិនព្យាបាលយើងទុកធ្វើអីទៅរកណាបានតម្លៃពិសេសប៉ុណ្ណឹងធ្វើឲ្យសុខភាពយើងល្អហត់បាននេះចាអញ្ចឹងកុំបណ្ដោយអាឡៃតាអង្គុយធ្វើការផ្លិចគិតគូរពីសុខភាពកុំណាកុំពេលដែលបងបងបានស្ដាប់វីដេអូនឹងហើយគួរនឹកឃើញថាសុខភាពយើងវាល្អប្រពន្ធណាអញ្ចឹងកុំងទៅមកទីបក្តីពីទីបក្តីទៅតាមស្ថានភាពនៃសាច់ដុំខូចប្រសិទ្ធភាពលឿនហ្មងអាចធ្វើការកំងបានណាអ៊ីនបុកលេខទូរស័ព្ទមកខាងក្រោមនេះក៏បានឬមកខលមកលេខទូរស័ព្ទនេះដាក់នៅ description នេះក៏បានដែរមានសេវាកម្មដឹកជញ្ជូនតាម25ខែក្រុងដែលអត់ថ្លៃមកទីបវា$15ហើយកំង3ទីបនេះ6000នៅតែ $35ណាចាអរគុណច្រើនសម្រាប់បងៗទាំងអស់គ្នាដែលជួបបញ្ហានេះកុំភ្លេចណាធ្វើការកំងទាំងអស់គ្នាចាអរគុណ